ថវិកា1លានរៀលអង្ករ400គីឡូក្រាមមី13កេសតូចទឹកត្រី14យួរទឹកស៊ីអ៊ូ14យួរទឹកសុទ្ធ5កេសទឹកក្រូច4កេសនិងសម្ភារៈប្រើប្រាស់6កញ្ចប់ធំត្រូវបានប្រជាអធិការ10វត្តក្នុងស្រុកកណ្ដៀងបានប្រគល់ជូនលោកគឺកំណោប្រធានអនុសាខាកាកបាទក្រហមកម្ពុជាស្រុកនាព្រឹកថ្ងៃទី3ខែតុលាឆ្នាំ2019នៅវត្តកែវវិជ័យសម្រាប់ចែកជូនប្រជាពលរដ្ឋរងគ្រោះដោយប្រការផ្សេងៗព្រះវិចិត្រព្រហ្មធរកែវរតនកែវកនព្រះបាឡាត់កូនខេតនិងជាព្រះគ្រូចៅអធិការវត្តកែវវិជ័យមានសង្ឃដីកានាពេលនោះថាថវិកាគ្រឿងឧបភោគបរិភោគនិងសម្ភារៈទាំងនេះគឺបានមកពីពុទ្ធបរិស័ទនិងសប្បុរសជនគ្រប់ទិសទីដែលបានយកមកប្រគេនព្រះសង្ឃក្នុងពិធីបុណ្យទានជាពិសេសក្នុងឱកាសបុណ្យភ្ជុំបិណ្ឌប្រពៃណីជាតិថ្មីៗនេះហើយលើសពីសេចក្តីត្រូវការក្នុងទីវត្តអារាមនោះព្រះចៅអធិការទាំង10វត្តរួមមានវត្តកែវវិជ័យពោធិវង្សនទីសេដ្ឋាឯករង្សីក្តីឧត្តមសែនជ័យព្រះធៀតដំរីសទេពសន្យានិងវត្តនទីមង្គលមានប្រតីយចិត្តទុកដាក់ដល់ផ្នែកមនុស្សធម៌ទៅប្រគល់ជូនដល់អនុសាខាកាកបាទក្រហមស្រុកកណ្ដៀងទុកសម្រាប់ចែកជូនដល់ជនរងគ្រោះដោយប្រការផ្សេងៗព្រះតេជគុណមានសង្ឃដីកាដឹងដែរថាកន្លងមកដោយមើលឃើញពីតម្រូវការចាំបាច់របស់អាជ្ញាធរស្រុកលើការងារមនុស្សធម៌ក៏ដោយបណ្ដាវត្តអន្តខាត់តែងតែផ្ដល់ជូនសម្ភារៈនិងបច្ច័យព្រោះថាវត្តអារាមកើតមានបានគឺអាស្រ័យដល់សង្គមជាតិយើងទទួលបានសុខសន្តិភាពស្ថិរភាពទៅព្រះតេជគុណចូលរួមក្នុងសង្គមជាបន្តបន្ទាប់មិនដែលអខាននោះឡើយជាស្ដែងនេះពេលនេះព្រះបាឡាត់កូនខេតនិងជាព្រះគ្រូចៅអធិការវត្តកែវវិជ័យក៏បានជួយឧបត្ថម្ភថវិកា11លានរៀលដើម្បីចូលរួមទិញទូកងមួយគ្រឿងរបស់សាលាស្រុកកណ្ដៀងឈ្មោះថាកណ្ដៀងមានជ័យបារមីមានរិទ្ធលោកគឺគំនោប្រធានអនុសាខាកាកបាទក្រហមស្រុកកណ្ដៀងបានសម្ដែងការកោតសរសើរនិងបានថ្លែងអំណរប្រគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះប្រជាអធិការទាំង10វត្តរួមមានព្រះសង្ឃគ្រប់អង្គអាចារ្យគណៈកម្មការដែលមានប្រតិយជាថ្លានិងផ្ដល់ជូនគ្រឿងឧបភោគបរិភោគមកដល់អនុសាខាកាកបាទក្រហមកម្ពុជាស្រុកជាញឹកញាប់ក្នុងនាមអនុសាខាលោកសូមសន្យាថាថវិកាគ្រឿងឧបភោគបរិភោគទាំងនេះនឹងយកទៅចែកជូនដល់ដៃជនរងគ្រោះដោយគ្រូធម្មជាតិគ្រប់ទីកន្លែងនឹងឲ្យចំគោលដៅនឹងទាន់ពេលវេលាដោយពាក្យស្លោកថាទីណាជួបការលំបាកទីនោះមានកាកបាទក្រហមកម្ពុជាដែលជាអ្នកជួយសម្រួលនិងដោះស្រាយ។